ឡូសួស្តីអ្នកនាងថ្ងៃនេះយើងទៅត្រង់ត្រីអ្នកនាងទៅមើលយើងត្រង់តាំងព្រឹកចាំមើលចូលត្រីអត់ភ្លៀងយំបាញ់មកមេឡើងជូទឹកឡើងពេញស្រែហេភ្លឺអស់អ្នកនាងអើយអូត្រីឡើងលើភ្លឺទៀតអ្នកនាងត្រីចាប់យកមកអូចង្វាចុះអ្នកនាងនេះកន្លែងយើងត្រង់ត្រីជាមើលបានត្រីអត់អ្នកនាងអើយមានត្រីដែរអ្នកនាងនេះចង្វាចូលមកកណ្ដោអ្នកនាងអូអូសាច់ចង្វាទូចទូចអ្នកនាងអូយនេះធ្វើម៉េចដែរអ្នកអូខេទុកកាមេរ៉ាខាងយើងចាក់វាយកអ្នកនាងលោកមកអូបានឆោតហ្នឹងច្រើនណាមិនដែរវិញណាភ្លើងមកយប់លិចអស់នេះនេះត្រីចុះតែមានត្រីធំធំហ្មងត្រីតូចតូចចង់ឡើងនេះវិញមក